សួស្តីមិត្តភក្តិទាំងអស់គ្នានៅក្នុងនេះដែរគឺការសិក្សាអំពី Linux ដែលទាក់ទងនឹង command vi ហើយ command ls command ls ជំនួសផ្សេងទៀតដែលតែគ្នាធ្វើការសិក្សានៅក្នុង Linux អញ្ចឹងខ្ញុំធ្វើការបើក Linux តែម្ដងគឺខ្ញុំធ្វើការដំឡើង Linux Fedora 15ដែលដំឡើងនៅ VMware Workstation Pro 12 version 12ដែលធ្វើការដំឡើងរួចហើយនេះគឺជា Linux UI មានន័យថាមានជារៀនជា desktop វាដូចទៅនឹង Windows ដែរហើយបើសិនជាប្រៀបធៀបទៅនឹងនិយាយពី Linux server គឺតាក់ទងនឹងប្រើប្រាស់ជា command គឺអត់មាន UI ទេគឺយើងអត់ឃើញជារូបភាពអ្វីដែលហើយវាមានតែ cursor blank តែមួយគត់អញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំធ្វើការcreate ចង់ធ្វើការសិក្សាទៅលើ command អញ្ចឹងដំបូងនៅក្នុង Linux គឺប្រៀបដូចជា Windows computer របស់យើងដែលយើងប្រើប្រាស់ Windows អញ្ចឹងដែរឧទាហរណ៍ថាបើសិនជាយើងចូលទៅកាន់ place មកគឺយើងចូលទៅកាន់ computer របស់យើងកាលណា computer របស់យើងចូលទៅកាន់ system នេះគឺជា directory បើប្រៀបធៀបទៅនឹង Windows គឺវាមានលក្ខណៈដូចគ្នាចំពោះ file system នេះគឺជា file drive system drive C ដែល Fedora គឺវាមានដែលនៅក្នុង Windows គឺជា drive C នៅពេលដែលខ្ញុំចុចទៅលើនេះអ្នកទាំងគ្នាឃើញសញ្ញានេះសញ្ញា slash នេះគឺជាមានន័យថា file ជា directory មានន័យថា file drive បាននិយាយពីនៅក្នុង Linux គឺគេហៅ root និយាយចំslash នេះដែលយើងប្រើប្រាស់សម្រាប់ធ្វើការនៅក្នុង direct file system វាតែម្ដងនៅក្នុង Windows គឺ drive C អញ្ចឹងឧទាហរណ៍បើសិនជាខ្ញុំhome file 3នេះគឺខ្ញុំបានបង្កើតឧទាហរណ៍ថាខ្ញុំបើក file ណាមួយដែលខ្ញុំបានសិក្សារូបពីមុនហើយឥឡូវខ្ញុំធ្វើការលុប file នេះចេញហើយលុបពាក្យដែលអ្វីដែលខ្ញុំបានទៅសើពីមុនមកហើយខ្ញុំធ្វើការ save វាហើយអូខេគឺខ្ញុំធ្វើការលុបវាចោលហើយនឹងធ្វើការ save វាឥឡូវគឺអ្នកទាំងគ្នាត្រូវធ្វើការប្រើប្រាស់ទៅលើ command ដើម្បីចូលទៅកាន់ command សូមអ្នកคลิกទៅលើ application ហើយសូមចូលទៅកាន់ system tool នេះវាមានកន្លែងត្រង់ចំណុច command បើប្រៀបធៀបទៅនឹង Windows គឺយើងប្រើ CMD គេហៅថា command prompt ឬក៏ command CMD អ្វីដែលយើងចង់បង្ហាញប៉ុន្តែបើនៅក្នុង Linux World គឺប្រើប្រាស់ឈ្មោះ terminal ដែលគឺយើងប្រើប្រាស់សម្រាប់ធ្វើការ command បាទចំពោះត្រង់ចំណុចនេះឈ្មោះរបស់ខ្ញុំគឺតាក់ទងនឹងឈ្មោះតាក់ទងនឹងត្រង់នេះគឺជាឈ្មោះ user គឺជាឈ្មោះរបស់យើងដែលបានបង្កើតធ្វើការ login user ហើយ Fedora នេះគឺជាឈ្មោះរបស់ មានន័យថា host name របស់វាបាទនៅក្នុង computer គេហៅ PC name បើយើងប្រើប្រាស់ទៅលើ Windows ហើយសញ្ញានេះវាឈរនៅលើសញ្ញា slash មានន័យថាវាឈរនៅលើ directory ធំបំផុតដែលនៅខាងក្រៅទៅលើ computer ទៅលើ file computer តែម្ដងអញ្ចឹងណាហើយយើងអាចចូលទៅកាន់ root បានបើសិនជាយើងវាយត្រឹមតែសញ្ញា slash វានឹងbased on directory គឺនេះតែម្ដងត្រង់ចំណុចនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលក្រោយឥឡូវខ្ញុំសូមធ្វើការ write command clear ដើម្បី clear នៅcomment ដំបូងគឺខ្ញុំបង្ហាញទៅលើ file command ls នៅពេលដែលអ្នកខ្ញុំបង្ហាញទៅលើ ls គឺវានឹងបង្ហាញទាក់ទងនឹងdirectory ទាំងអស់នេះគឺជា directory របស់សញ្ញាពណ៌ខៀវគឺជា directory ហើយចំពោះលេខចំពោះ file គឺតាំងដោយចេះគឺអត់មានសញ្ញា slash ទេមានន័យថាត្រង់ចំណុចនេះឈរនៅលើ slash របស់យើងដែលយើងអាចបើកមើលទៅក្នុង home folder របស់យើងបាននេះគឺជា file ដែលយើងបានបង្កើតហើយចំពោះ test នេះគឺអត់មានទេមានន័យថាគឺខ្ញុំបានបង្កើតហើយខ្ញុំលុបវាបានចោលបាត់ទៅហើយអញ្ចឹងដើម្បីចង់មើលព័ត៌មានបន្ថែមអ្នកទាំងគ្នាត្រូវវាយពាក្យ ls
đó đó ẩn giống như thà comment ở đó là mấy mưa bỏ miền thà thằng thà cái hai thà property được bỏ folder nào mới đi coi đại đi coi khoan nào mới đại dương trong mưa bỏ miền thành nó về đại nhưng mình thơ má cứ này là cái khơi hái cho tôi nâng chừng này đi directory để nó cứ cho tôi nâng permission để khi bạn vừa ca bằng hai video này đặc biệt rồi bằng hái chúng tôi đi ở mà nên tham gia chia biết directory chúng tôi đọc giúp ra trả rái x x ra sầm execute hai read list sầm read cứ trong trường này cứ chẳng được nhỉ hai chúng tôi lịch pi chúng tôi lịch muối cứ tăng ở chữ file mình này thà file lấy mình này thà ở đây trong ảnh một cái chúng tôi lịch pi cái chữ file mình này thà system này vì một cái mình sắp time rồi hai nhà đọc khi mưa trong trường này nick po kiss nàng ở chia folder mình này thà chia directory này lấy home folder đây vì mình trong trường này nick cứ được khi tại mà chẳng comment đại bản top này đọc khi trời sực ca sực sáng ô thôi comment đại nhưng lại đọc ấy comment lại đọc ấy vì mình chia bánh hà vậy thế còn đại comment ấy pra sầmรับbằng hai nơi file nào đại vì lẹ tục lên chẳng thế rồi bây giờ nhưng inter mình này thà virtual này đi virtual này directory home folder chẳng là bây giờ nhưng inter vì nằm bằng hai file này directory home folder nằm tạm đó đại dương file nó cứ dương mơ mình khơi thì chúng vui là bây giờ dương bao cái home folder máu cứ dương mơ khơi cho thật sao ok chẳng đi cứ chỉ file đại hai đến rồi bảo vệ file đại hai đến cứ pra sẽ nhà chật nhỉ biết chơi bị mức nên tha nhưng khi sẽ nhà chơi nơi khang mức như này file nó cứ trời man lại tôi hay ở đây đại dương trong bằng hai viết cứ dương trời pra comment ls đó e làm bây bằng hai file nó đại viết lại tục ok nhưng ưu thế tại tao nâng comment một top tiết đại khi nâng bằng hai nhà đọcนี้คือ comment vi nhưng comment vi ưu thế ta comment vi đại khi thưa ca sắc sảo cứ trong cho từ can vi root vi là cứ vi miền trong chụp này đi từng ó phần tay vi mình ban trong trời nó quay đại khi ban một hai nhà đọc như thế nhưng chơi escape hay Q nhà tiến nâng thưa ca chơi mình xôm thưa ca thay việc của mình vì đặc nhiệm trong cho từ can vi ra vi Taiwan đặc nhiệm miền chua pha đặc nhiệm ban nick cái chỉ mua Taiwan đặc nhiệm trong thưa ca hai việc làm bây cái admin này cứ tê lọt mình này tha cứ ban cái nhưng mà ban bị chưa so vậy làm bây bị chưa tua so nam mới đại dương trời thưa cá xung cho lời khí insert hai viên năng và hai việc hàng cào này để tha insert hay nhưng anh thưa ca mình tham vay Việt Nam mới đây đặc trưng trong màn ok hello hello welcome to Linux World ok chất thưa ca đàm bây thưa ca dương từ lọc pha nam mới đại dương trong một trò bây giờ cái dương chơi lời escape hay dương chơi ở trên nhà chơi bí đàm bây xe vía cái dương pra pia WQ thì nhau tiền máu đàm bây thưa ca xe vía hay nếu cái chiều vi đây để dương thưa ca hai việc và sân chỉ dương hai vị ai tê von mà vẫn cứ ní biết là dương ban bằng hai biết là dương ban từ xe rồi một hai kia viên đừng to tốt nên trong này mà thấy với sân chỉ dương trong xe thế kia dương pra ở sinh nhà chơi phí chú ưu tiên đá kia dương chơi những thớ viên đừng khuyết cháu một đôi mình sầu mình này thay dương close cháu một đôi mình chạm bắt sầu hay này tất nhiên đăng thành dương mày kia dương chưa từ căn hôm hồi đỡ đặt kim ban của cái pha tê von đi đặt nhóm thưa ca từ xe ở bành mình ok ní chỉ việc to tiết nhưng nâng bằng hai cho tôi nâng của mình
vẽ bánh mình cứ trên sạc xa tới lấy comment lấy dương trong đăng tha thìខ្ញុំបានបង្ហាញហើយអានេះគឺជាឈ្មោះ user យើងហើយនេះគឺជាឈ្មោះ PC មានន័យថាឈ្មោះ Linux name Linux បើនៅក្នុង Linux គេដាក់ house name បើនៅក្នុង Windows គឺ PC name អញ្ចឹងទៅហើយអ្វីដែលយើងឈរទីតាំងនេះគឺយើងឈរនៅលើ home folder root នៅពេលដែលយើងចូលទៅកាន់ system file នេះ system នេះគឺយើងចូលទៅកាន់ត្រង់ចំណុចនេះគឺ root នេះប៉ុន្តែយើងមិនអាចចូលបានទេពីព្រោះ file នេះគឺមានន័យថាយើងអត់មានសិទ្ធិនៅក្នុងការ log ចូលទេដោយសារយើងមិនទាន់បានធ្វើការchange ដើម្បីចូលទៅកាន់root login នៅពេលដែលយើងចូលទៅកាន់ root login គឺយើងអាចចូលទៅកាន់នឹងត្រង់ចំណុចនឹងបានហើយព្រោះតែខ្ញុំចូលទៅកាន់ computer របស់ខ្ញុំមកហើយខ្ញុំចូលទៅកាន់ file system គឺនេះ home នេះគឺ home ត្រង់ចំណុចនេះអញ្ចឹងនៅពេលដែលខ្ញុំត្រឡប់មកវិញឧទាហរណ៍ថា home គឺ home ត្រង់ចំណុចនេះនៅពេលដែលខ្ញុំចូលទៅកាន់ឧទាហរណ៍អ្នកទាំងគ្នាដើម្បីវាយពាក្យ comment ចូលទៅកាន់ CD គឺអ្នកទាំងគ្នាប្រើ CD ណាមួយដែលអ្នកទាំងចង់វាយឧទាហរណ៍ CD/root គឺវានៅឈរនៅត្រង់ចំណុចនេះហើយខ្ញុំវាយពាក្យ comment s ដើម្បីចង់ដឹងថា direct file system នេះសញ្ញាស្លាស់នេះមានន័យថា file system នេះត្រង់ចំណុចនេះចូលទៅកាន់ហើយចូលទៅកាន់ computer នេះគឺជា file system នៅពេលដែលខ្ញុំចូលទៅកាន់នេះគឺ file system ហើយនៅពេលដែលខ្ញុំចូលទៅកាន់comment ls វានឹងបង្ហាញព័ត៌មាននេះត្រង់ចំណុចនេះទៅទៀតអញ្ចឹងបើសិនជាខ្ញុំវាយពាក្យ cd/ ណាមួយដែលខ្ញុំចង់វាយនេះ home អញ្ចឹងសូមធ្វើការអីទៅ cd/home អញ្ចឹងមានន័យថាខ្ញុំឈរទៅកាន់លើ home ទៀតហើយអញ្ចឹងនៅពេលដែលខ្ញុំឈរទៅកាន់ home ខ្ញុំប្រើពាក្យ command ls មានន័យថាគឺខ្ញុំឈរនៅលើ home វានឹងបង្ហាញនេះជាឈ្មោះ user របស់ខ្ញុំដែលខ្ញុំឈរកំពុងនេះអញ្ចឹងដើម្បីខ្ញុំចូលទៅកាន់ទៀតខ្ញុំវាយពាក្យcd /chime តើខ្ញុំអាចចូលទៅកាន់ chime នេះបានអត់មានន័យថាអត់ចូលបានទេគឺយើងត្រូវវាយពាក្យ cd/home/chime អញ្ចឹងខហើយគឺត្រង់ចំណុចនេះអញ្ចឹងមានន័យថាមកដល់នេះគឺខ្ញុំត្រឡប់មកដើមវិញហើយតែគេនេះហើយដំបូងគឺខ្ញុំចូលទៅកាន់អានេះគឺជា file system file user យើងដែលកំពុងឈរគេហៅថាយើងឈរនៅលើ root អញ្ចឹងហើយអានេះគឺជា file system នៅពេលដែលចូលមកកាន់មកគឺខ្ញុំត្រឡប់មកដើមហើយគឺខ្ញុំចូលមកកាន់ត្រង់ចំណុចនេះដែរនៅពេលដែលខ្ញុំចូលទៅកាន់នេះហើយគឺខ្ញុំវាយពាក្យ command ls ដើម្បីចង់ដឹងថានៅក្នុងនោះវាមានអីគេខ្លះអ្នកទាំងគ្នាមើលឃើញហើយវាដូចជាវគ្គដើមដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមុនអញ្ចឹងដើម្បីធ្វើការ VI ទៅលើអ្នកមួយដែលខ្ញុំបង្ហាញអញ្ចឹងខ្ញុំកំពុងឈរលើ home folder នេះគឺខ្ញុំវាយពាក្យ VI music music បែបនេះអញ្ចឹងបើសិនជាខ្ញុំដាក់ឈ្មោះឧទាហរណ៍ថាsong នេះខ្ញុំបង្កើតពាក្យ song នេះ music/song អញ្ចឹងគឺថា happy អូខេគឺ select លើ click insert ហើយខ្ញុំវាយពាក្យ happy New Year អូខេNew Year នៅពេលដែលខ្ញុំធ្វើការចុច escape W/Q ហើយធ្វើការ save វាតែម្ដងអញ្ចឹងខ្ញុំចូលទៅកាន់នៅក្នុង home របស់ខ្ញុំគឺចូលទៅកាន់ music នេះឃើញហើយនេះសងត្រង់ចំណុចសងគឺនៅលើនេះតែម្ដងនៅពេលដែលខ្ញុំហៅវានេះឃើញហើយ
ធម្មតាគឺយើងត្រូវប្រើសញ្ញា slash នេះឬក៏យើង slash music យើងចូលទៅកាន់ត្រង់ចំណុចនេះបានបើសិនជាអ្នកទាំងគ្នាចង់ដឹងថាតើវាត្រឹមត្រូវដែរឬក៏អត់ឧទាហរណ៍ថាខ្ញុំប្រើ vi ហើយខ្ញុំប្រើ c slash music គឺអូខេគឺខ្ញុំអត់ប្រើ vi ទេខ្ញុំចង់ប្រើcomment ls ដើម្បីបង្ហាញថានៅកន្លែង music នេះគឺវាមានអត់អញ្ចឹងវាបង្ហាញមកឲ្យថាសងនៅត្រង់ចំណុចនេះអញ្ចឹងបើសិនជាខ្ញុំវាយ comment ដក l slash គឺខ្ញុំប្រើនេះត្រង់ចំណុចនេះ slash music វានឹងបង្ហាញព័ត៌មានថានេះ file នេះគឺជា file ដែលយើងបង្កើតនៅពេលនេះហើយឈ្មោះរបស់វាគឺឈ្មោះសងអញ្ចឹងនៅក្នុង vi គឺយើងចង់បង្កើត file ណាទីតាំងណាមួយឧទាហរណ៍ថាឥឡូវខ្ញុំធ្វើ comment គ្នាដើម្បីកុំឲ្យមានភាពរញ៉េរញ៉ៃអញ្ចឹងខ្ញុំកំពុងឈរនៅលើ root ឧទាហរណ៍ថាខ្ញុំវាយពាក្យ cd ខ្ញុំឈរនៅលើ file system អញ្ចឹង ls គឺជាវានឹងបង្ហាញអញ្ចឹង vi តើ vi ណាមួយដែលយើងចង់បង្ហាញឧទាហរណ៍ vi ដែលខ្ញុំចង់បង្ហាញនៅលើបង្កើតលើនឹងហ្មង file ឧទាហរណ៍ថាជាថាtext ខ្ញុំវាយពាក្យ text តែម្ដងគឺនៅពេលដែលខ្ញុំ enter មានន័យថា file text ហ្នឹងគឺវានឹងបង្កើតនៅលើនេះ file system នេះតែម្ដងអញ្ចឹងខ្ញុំ enter វានឹងបង្ហាញធ្វើការបញ្ចូលយើងចុចលើពាក្យ insert ហើយយើងវាយពាក្យមកថាខ្ញុំតេស្តជាឧស្សាហ៍ welcome linux world បាទអញ្ចឹងខ្ញុំធ្វើការ save វាដើម្បីធ្វើការ save វាគឺអ្នកទាំងគ្នាទៅវាយធ្វើបែបនេះescape ចុច 2 w q ឧទាហរណ៍មកគឺខ្ញុំធ្វើការ enter ត្រង់ចំណុចនេះមានន័យថា press enter or command type to continue cannot write file អញ្ចឹងមានន័យថាគឺខ្ញុំមិនអាច write file បានទេមានន័យ file នៅលើត្រង់ចំណុចនេះគឺខ្ញុំមិនអាច write file ទេអញ្ចឹងដើម្បីខ្ញុំធ្វើការ escape wq ឧទាហរណ៍តែខ្ញុំអត់ save វាខ្ញុំជួយទៅកាន់ computer របស់ខ្ញុំហើយសូមអធិស្ឋានហើយជួយទៅកាន់ file គឺវាមិនឲ្យបង្កើតនៅលើ file នេះត្រង់នៅចំណុចនេះតែម្ដងទេតែឥឡូវបើសិនជាខ្ញុំធ្វើការបង្កើតគឺខ្ញុំចង់ឈរថាឥឡូវខ្ញុំឈរនៅទីតាំងណាមួយ pwd គឺឈរនៅ file នេះត្រង់ចំណុចនេះអញ្ចឹងយើងវាយ cd slash cd slash sorry ls slash វានឹងបង្ហាញអញ្ចឹងខ្ញុំវាយពាក្យls slash គេ slash home ហើយនៅពេលដែលយើងវាយបន្តទៀតគឺយើងវាយថា ls slash home slash អំពី slash អំពីឆែមគឺវាឈរនៅលើត្រង់ចំណុចនេះអញ្ចឹងខ្ញុំបង្កើត file vi នៅលើ file នៅលើ picture នៅលើ direct picture តែម្ដងឬក៏ខ្ញុំបង្កើត file ណាមួយដែលខ្ញុំថាឧទាហរណ៍ថាជា text នៅលើ home directory text នេះតែម្ដងជាដល់ពេលដែលខ្ញុំបង្កើត text នេះគឺ insert ដើម្បីទៅ save ពាក្យ welcome to linux world អូខេ escape ទាន wq ហើយសញ្ញាទានដើម្បី save វាត្រង់ចំណុចនេះគឺយើងមិនអាចមានន័យថា open file for writing យើងមិនអាច open file for writing បានទេមានន័យថាយើង create នេះវាមិនត្រឹមត្រូវតាមលក្ខខណ្ឌដែលវាកំណត់ឲ្យទេអញ្ចឹងដើម្បីធ្វើការ enter មកគឺយើងធ្វើប្រើពាក្យណាមួយដែលយើងចង់ធ្វើការ
select របស់វាឧទាហរណ៍ខ្ញុំធ្វើការចេះ W Q ប៉ុន្តែបើសិនជាយើងចង់បង្កើតនៅលើ font ឆែមនឹងយើងក៏នឹងអង្គុយពាក្យ vi /home /ឆែម/គេថៃតែម្ដងអញ្ចឹងសួរថាតើវាឲ្យឬក៏អត់គឺខ្ញុំប្រើពាក្យ insert អូសូមអធិស្ឋាន welcome អូយើង welcome to Linux World អញ្ចឹងខ្ញុំធ្វើការ escape shift WQ នេះតែម្ដងយើងមានន័យថាបើសិនជាយើងចង់បង្កើត file នៅលើ directory គឺយើងត្រូវប្រើ file ណាមួយដែលយើងចង់បង្កើត file នៅលើហ្នឹងអញ្ចឹងខ្ញុំជុំទៅកាន់ឆែមតាម directory ដែលយើងជួយទៅកាន់អញ្ចឹងសូមជួយទៅកាន់ទាំងអស់គ្នាគឺខ្ញុំជួយទៅកាន់នេះហើយ home ហើយនឹងឈ្មោះរបស់ខ្ញុំនេះនឹងមាន file មួយដែលមានឈ្មោះថានេះគឺជា text អូខេបានទៅពេលនេះគឺខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់នៅក្នុងការប្រើប្រាស់ comment ទាំងអស់នេះត្រង់ចំណុចនេះតែម្ដងហើយឥឡូវគឺខ្ញុំសូមធ្វើការបញ្ចប់នៅត្រង់ចំណុច comment នេះដែរហើយវីដេអូនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ធ្វើការជាប្រើប្រាស់នៅពេលក្រោយអូខេអរគុណច្រើនបាយបាយហើយយើងនឹងជួបគ្នានៅវគ្គបន្តទៀត